សូមជូនរឿងច្រវាក់ស្នេហ៍ចំណងបេះដូងភាគទី28នៅក្នុងផ្ទះដ៏វិចិត្រដែលទើបតែសាងសង់ហើយត្រឹមតែមួយខែខណៈដែលដាអិនកំពុងតែពត់ខ្លួនពត់ប្រាណក្បែរខ្លួនគ្មានស្វាមីប៉ុន្តែបន្សល់ទុកចំហាយកក់ក្ដៅជាប់នឹងក្រែព្រមទាំងខ្នើយភ្នែកមូលក្លំសម្លឹងមើលប្រអប់ពណ៌ត្នោតដែលដាក់នៅក្បាលដំណេកទើបនាងស្រវ៉ាយកវ៉ែនតាមកពាក់ហើយបើកវាទាញក្រដាស់នៅក្នុងនោះយកមកមើលព្រះជាម្ចាស់នេះជាស្អីជួនពេលល្មមដែលស្វាមីចេញពីបន្ទប់ទឹកនាងក៏សួរអស់សំឡេងកាដូមង្គលការបងមិនទាន់បានឲ្យអីអូននឹងណាមើលចុះគេតបសាមញ្ញៗគ្រប់រឿងប៉ុន្តែរឿងនេះវាធំដល់ថ្នាក់ខ្ល้ายជាព័ត៌មានក៏ក្រឹកក៏ក្រែងម្ដងទៀតហើយតែនេះវាឈ្មោះអ្នកកាន់ហ៊ុនថ្មីនេះវាមានន័យថាម៉េចពិបាកយល់អីយ៉ាងនេះអ្នកកាន់ហ៊ុនធំបំផុតគឺអូនបន្ទាប់មកគឺប៉ារបស់អូនយល់ទេអូអូនមិនគិតថានេះជាកាដូមង្គលការវាមិនច្រើនពេកទេឬលោករងមិនច្រើននោះទេនៅមិនទាន់អស់នៅមានទៀតអ្នកកំឡោះដើរទៅរកតុកសសេរហើយយកអ្វីមួយយ៉ាងចេញពីថតតុកហុចឲ្យនាងស្អីហ្នឹងដាអិនបើកប្រអប់កាមញ៉ៃមើលនៅថ្ងៃបើកសម្ពោធភៀលអូនត្រូវពាក់ពេជ្រមួយឈុតនេះប្លូដាយ៉ាមិននាងបើកភ្នែកធំធំមិនស្មានថាប្លូដាយ៉ាមិនក្របធំទឹកល្អដែលនាងធ្លាប់ឃើញកាលពីច្រើនខែមុនខ្ល้ายជាកដោមង្គលការនិងជា collection ថ្មីបំផុតសម្ពោធភីលជាផ្លូវការចូលចិត្តទេអូនសំឡាញ់អ្នកកំឡោះអង្គុយចុះក្បែរនាងស្អាតណាស់ចូលចិត្តណាស់អរគុណដែលធ្វើដើម្បីអូនដល់ថ្នាក់នេះនាងស្ទុះទៅអោបគេរ៉ូមីណេក៏លើកដៃអោបតបវិញគ្មានអ្វីដែលធ្វើឲ្យគេសប្បាយចិត្តជាងឃើញភរិយានិងកូនមានសេចក្តីសុខបងនឹងធ្វើគ្រប់យ៉ាងដើម្បីអូនដើម្បីកូននិងដើម្បីគ្រួសាររបស់យើងគ្មានពាក្យសន្យាប៉ុន្តែជាក្តីស្រឡាញ់ដែលគេប្រគល់ឲ្យនាងនិងកូននៅថ្ងៃបើកសម្ពោធភៀលក៏មកដល់ដាអិនពាក់ឈុតពពោះដែលត្រូវបានកាត់ដេរយ៉ាងប្រណិតនាងស្អាតណាស់ស្អាតហាក់ដូចទេពធីតាចុះពីឋានសួគ៌មកដល់លើវេទិកាជាប់នឹងកនាងមានគ្រឿងពេជ្រ collection ថ្មីយ៉ាងថ្លៃថ្នូរខ្សែភ្នែកគ្រប់គ្នាសម្លឹងមើលគ្រឿងពេជ្រនិងរាងត្រលុកត្រលន់មានផ្ទៃពោះជិតគ្រប់ខែពិធីកនិយាយបើកម្មវិធីពលឺ flash បាញ់ទៅរកអ្នកដែលឈរលើវេទិកាហាក់ដូចជាដួងតារាដែលរះចែងចាំងលើមេឃ
រកតណាថាគ្រឿងពេជ្រមួយឈុតនេះនៅក្នុងលោកតែងតែមានអ្នកចង់ធ្វើជាម្ចាស់ប៉ុន្តែកម្មវិធីនេះប្រធានភៀលមិនសមបើការដេញថ្លៃធ្វើឲ្យមានការសោកស្ដាយដល់ភ្ញៀវពន្លឺដែលមកចូលរួមយ៉ាងខ្លាំងពេលដែលត្រូវសួរថាហេតុអ្វីមិនព្រមបើការដេញថ្លៃគ្រឿងពេជ្រឈុតថ្មីទាំងដែលកម្មវិធីនេះផ្នែកដែលសំខាន់បំផុតគួរតែស្ថិតលើការដេញថ្លៃរ៉ូមីណេក៏ដើរឡើងលើវេទិកាអបចង្កេះភរិយាដែលស្អាតដូចទេពធីតាគ្រឿងពេជ្រមួយឈុតនេះមានឈ្មោះដោយភរិយារបស់ខ្ញុំខ្ញុំបង្កើតវាឲ្យនាងជាពិសេសតែសម្រាប់ខ្ញុំអ្វីក៏គ្មានតម្លៃដោយភាលដែរវាជាចម្លើយដែលធ្វើឲ្យស្រីស្រីចង់កាំងបេះដូងដោយសារតែច្រណែនដាអិនម្ចាស់បេះដូងរបស់រ៉ូមីណេជាពិសេសសារ៉ាបេណេតនាងខ្ញុំកសែតដោយទោសៈដែលច្រាស់ច្រាលនៅក្នុងចិត្តមុននឹងបោះចោលហើយស្រែកយ៉ាងខឹងសម្បានាងត្រូវកិច្ចខ្លួនមកដល់បារាំងព្រោះទើបតែត្រូវនិយាយពីបុរសម្នាក់ដែលឆ្លងរោគ HIV ដែលតាមពិតទៅនាងមិនទាន់បានឆ្លងតែនាងក៏គ្មានមុខអីទៅចូលនៅក្នុងសង្គមតទៅទៀតឪពុកនាងដល់ថ្នាក់កាត់ឈ្មោះនាងចេញពីបណ្ដាមរតកទុកឲ្យនាងខ្លាចជាចោរអណ្ដែតគ្មានគោលដៅសារ៉ាកុំគួនស្អប់ខ្ពើមនុស្សស្រីនៅក្នុងទំព័រកាសែតខ្លាំងណាស់នាងស្បត់ថានាងនឹងសងសឹកស្រីមកក្រាស់ឲ្យសំពីបត់ដែលនាងដណ្ដើមយករ៉ូមីណេពីនាងរងចាំសិនទៅនាងភៀលខ្ញុំនឹងចាត់ការនាងឲ្យស័កសមបំផុត4ឆ្នាំក្រោយមករូបភាពក្មេងស្រីពាក់រ៉ូបប៉ោងៗគួរឲ្យស្រឡាញ់ជីកកបរោះមុខមាំសង្ហាជាមួយស្រីអាស៊ីមេតឡាត់ដែលដើរក្បែរគេនាងតូចចង្អុលនេះចង្អុលនោះសើចក្អាកក្អាយខណៈដែលអ្នកកំឡោះងើបមុខញញឹមស្រស់ដាក់នាងតូចនិងមនុស្សស្រីដែលគេអបស្មាជាញឹកញាប់ដែលគេថើបថ្ងាសរបស់នាងផងថើបបបូរមាត់ផងដោយមានសំឡេងរបស់នាងតូចឡូឡាសំថើបដែរពេលនាំគ្នាដើរលាយឡំនឹងភ្ញៀវទេសចរដែលមកដើរលេងនៅផ្លរិនវាជាភាពកក់ក្ដៅរបស់ក្រុមគ្រួសារដែលនរណាមានឱកាសបានមើលហើយក៏មានអារម្មណ៍រំភើបជាប់ចិត្តប៉ុន្តែមិនមែនសម្រាប់នាងសារ៉ាបេណេតច្របាច់កាមេរ៉ាថតរូបតម្លៃខ្ពស់កប់ពពកទាញវាចេញឲ្យឆ្ងាយពីភ្នែកទម្លាក់ទៅលើតុកតាមកំសួលកំហឹងដែលនៅក្នុងចិត្តការឈឺចាប់វាច្របាច់បេះដូងវាគួរតែជានាងដែលឈរនៅត្រង់នោះក្នុងរង្វង់ដៃនោះជាម្ចាស់បុរសដ៏ perfect ម្នាក់នោះមិនមែនស្រីអាស៊ីដែលមើលពីត្រង់ណាក៏រកភាពសិចស៊ីតាក់ទាញចិត្តមិនឃើញរ៉ូមីណេឃើញវាល្អត្រង់ណាបានជាជ្រើសរើសរៀបការជាមួយវាមានកូនជាមួយវានាងវិញទាំងស្អាតទាំងសិចស៊ីមានដឺក្រេជាតារាបង្ហាញម៉ូដហូលីវូដមានមនុស្សម្នាកោតសរសើរមានគេឈ្មោះបោះសំឡេងទូទាំងពិភពលោកកាន់តែគិតនាងកាន់តែឈឺចិត្ត
រ៉ូមីណេលោកគិតខុសហើយដែលជ្រើសរើសវាចំណែកវាមីនដាអិនស្រីមិនស្គាល់ទីទៀបទីខ្ពស់ប្រហែលណាហ៊ានមកជំនួសកន្លែងខ្ញុំឬគ្មានផ្លូវទេទូរស័ព្ទដៃរ៉ូស្រីបង្ហាញម៉ូតចុចទទួលទាំងមិនដកខ្សែភ្នែកចេញពីក្រុមគ្រួសារដ៏មានសុភមង្គលនោះអាឡូបានទទួលរូបហើយមែនទេបបោមាត់ស្ដើងញញឹមល្អលើយពេលបានស្ដាប់ការរៀបរាប់នោះសារ៉ាមិនបានដកខ្សែភ្នែកចេញពីក្រុមគ្រួសាររ៉ូមីណេទោះចង់ដកខ្សែភ្នែកក៏ធ្វើបានយ៉ាងលំបាកក្នុងពេលដែលបរោះមុខមាំជាពន្លឺចែងចាំងលេចធ្លោទោះជានៅក្នុងចំណោមមនុស្សម្នាជាច្រើនបរោះមេធំ3នាក់ដែលដើរតាមពីចម្ងាយមើលទៅដូចជាភ្ញៀវទេសចរទូទៅតែសារ៉ាមើលតែមួយភ្លែតក៏ដឹងថា3នាក់នោះមិនមែនជាមនុស្សធម្មតាពួកគេជាអង្គរៈរបស់រ៉ូមីណេត្រូវប្រយ័ត្នអង្គរៈផងកុំអោយភ្លាត់សំឡេងតានតឹងបន្លឺឡើងជាបញ្ជាមុននឹងនាងចុចផ្ដាច់ទូរស័ព្ទស្រវ៉ាយកកែវស្រាមកផឹកមិនយូរនោះទេរ៉ូមីណេលោកច្បាស់ជាស្ដាយក្រោយដែលបដិសេធខ្ញុំប៉ាប៉ាធីហ្វានីស្រីទឹកសំឡេងនាងតូចបន្លឺឡើងបន្ទាប់ពីនាំគ្នាចេញពីព្រះវិហារវិញធីហ្វានីសប្បាយរីករាយរំភើបភ្នែករំភើបចិត្តទោះមិនទាន់យល់ពីរឿងប្រវត្តិសាស្ត្រតែរូបចម្លាក់នានាដែលបានបង្ហាញហើយក៏ធ្វើឲ្យនាងតូចស្រែកចង្អុលប្រាប់ឪពុកម្ដាយឲ្យមើលជាមួយនាងនាងសួរនេះសួរនោះចង់ដឹងតាមចរិតក្មេងឆ្លាតប៉ាន់សង្ស័យធ្វើឲ្យពេលនេះនាងតូចខាសកចង់បានទឹកផ្អែមឆ្ងាញ់ឆ្ងាញ់គួរតែឃ្លានហើយលេងសួរឡើងប៉ាប៉ាឆ្លើយប្រាប់កូនឡើងរួយមាត់ទៅហើយអញ្ចឹងយើងទៅខាងនោះមានភោជនីយដ្ឋានច្រើនសម្បូរអីញ៉ាំដាអិនញញឹមក្រុមគ្រួសារនាងមានសេចក្តីសុខមែនទែននឹងពាក្យថាក្រុមគ្រួសារនៅពេលនេះញញឹមអីស្វាមីធ្វើជាងាកទៅសួរខណៈដែលឈរចាំបន្ទាប់ពីកំងទឹកសេរ៉ូឲ្យកូនតូចដៃរបស់គេក៏អបស្មានាងជាប់ខណៈដែលធីហ្វានីសុំចុះពីកោឪពុកមកឈរចាំទឹកសេរ៉ូដោយចិត្តអន្តរសាអូនមានក្តីសុខណាស់រ៉ូមីណេរ៉ូមីណេជ្រើមភ្នែកប្រសពនឹងកែភ្នែកមានពន្លឺកែមាត់ក៏មានស្នាមញញឹមទឹកមុខលាក់គំនួចអូនមកនិយាយដាក់ផ្ពាល់របស់នាងជាគុណសម្បត្តិរបស់បងមែនទេបើមែនយប់នេះតបស្នងបងឲ្យបានយូរអូខេបងនេះឈុតមែនអ្នកកំឡោះអស់សំណើចតិចដែលអាចធ្វើឲ្យថ្ពាល់ទុនល្មើយក្រហមបានមួយរំពេចវាគូឲ្យថើបដល់ថ្នាក់ទប់ចិត្តមិនបានត្រូវផ្អឹបបបោមាត់ខ្លាំងអាយ៉ាថើបគ្នាទៀតហើយកូនសុំទៅដើរលេងបានទេប៉ាប៉ាកូនឃ្លានមើលទៅទឹកសេរ៉ូមិនគ្រប់គ្រាន់សម្រាប់នាងតូចហើយនាងក៏ជ្រើសរើសទៅដើរលេងជាមួយអង្គរៈព្រោះចង់បើកឱកាស
ឲ្យឪពុកម្ដាយនាងបានផ្អែមល្ហែមនឹងគ្នារ៉ូមីណេមើលឃើញថាហាងនានានៅអាគារជិតជិតនឹងព្រះវិហារនោះមានទាំងហាងការ៉េមភីសាភេសជ្ជៈតែនឹងកាហ្វេហើយថ្ងៃនេះភ្ញៀវទេសចរក៏មិនច្រើនទើបគេអនុញ្ញាតចំណែកខ្លួនបានភេសជ្ជៈហើយក៏នាំភរិយាទៅអង្គុយនៅកាំជណ្ដើរម្ដុំនោះស្ដាប់បទចម្រៀងពីអ្នកចម្រៀងតាមផ្លូវដែលថ្ងៃនេះមានបរិសម្នាក់កំពុងអង្គុយកេះហ្គីតាបំពេមនុស្សម្នាទីនេះស្អាតណាស់មើលទៅធំមែនទែនមួយសន្ទុះទៀតយើងដើរឡើងទៅត្រង់នោះពេលព្រះអាទិត្យលិចវាស្អាតណាស់ពន្លឺក្រហមចាំងពីលើកំពូលដូមថតរូបគូនឹងព្រះវិហារនេះស្អាតខ្លាំងណាស់ Florence នេះពិសេសមែន Romine ងាកមកទាញចង្ការនាងក្រមុំឲ្យបែរមករកឲ្យប្រសពភ្នែកជាមួយដោយកែវភ្នែកមុតមានស្នាមញញឹមសម្រាប់បងវាវិសេសមានអូននិងកូនមកជាមួយដាអិនក្តៅមុខភ័យភ័យពេលដែលអ្នកកំឡោះធ្វើឲ្យនាងញ័របេះដូងទើបសម្លក់សម្លឹងគេរំអ្នកកំឡោះញញឹមពព្រាយអូនទៅធ្វើបបូរមាត់ក្រមប់ជញ្ជក់ដោយមិនក្រែងរឯងមិនខ្មាស់ខ្សែភ្នែកអ្នកណាធ្វើឲ្យបេះដូងរបស់ដាអិនលោតញាប់ដាអិនគក់ដើមទ្រូងធំទូលាយខ្លាំងខ្លាំងតែគេមិនលែងថែមទាំងលែងសើចដោយការបឺតជញ្ជក់អស់ជាច្រើនវិនាទីខណៈដែលធីហ្វានីដែលញ៉ាំការ៉េមនិងសាំងវិចមួយដុំហើយក៏ចាប់អារម្មណ៍នឹងរបស់លែងទៅប្រមអុកឲ្យអង្គរៈនាំដើរលែងនៅម្ដុំនោះមុនហើយវាក៏ចាំពេលដែលភ្ញៀវទេសចរមួយក្រុមឈូឆោមកផ្លូវខាងនេះផ្លូវដើរដល់ធំទូលាយក៏ទៅជាតូចចង្អៀតភ្លាមថែមទាំងប្រជ្រៀតគ្នាធ្វើឲ្យនាងតូចផ្កាប់មុខចូលទៅក្នុងហាងគីសអង្គរៈទាំងពីរឲ្យចេញទៅនៅកណ្ដាលផ្លូវស្គួតមែនកំឡោះមេតយៈអើតរកមើលកូនស្រីរបស់ចវាយខ្លួនដែលនាងតូចកំពុងតែសប្បាយនឹងរបស់លេងមានមនុស្សបុកគេមួយទំហឹងធ្វើឲ្យគេត្រូវងាកទៅលោឡាដាក់ខណៈប្រឹងត្រសល់ចូលទៅក្នុងហាងរបស់លេងនៅឆ្ងាយតែ2-3ជំហានប៉ុណ្ណោះប៉ុន្តែពេលត្រសល់ចូលទៅបាននាងតូចគួរឲ្យស្រឡាញ់នោះបែរជាបាត់ស្រមោលទៅហើយវិបោហើយឆាប់ឡើងស្អីគេធ្វើការប្រភេទស្អីហ្នឹងត្រឹមក្មេងម្នាក់នៅទីក្រុងតូចប៉ុណ្ណឹងគ្មានសមត្ថភាពតាមរករឿងយ៉ាងម៉េចសំឡេងក្រឡរឹងដែលបន្លឺឡើងហាក់ដូចចង់កំទេចភូមិគ្រឹះមែនឌីអារ៉ូកំហុកដាក់មុខប៉ូលីសថ្នាក់អធិការក៏ត្រូវបញ្ជូនឲ្យមកជួយតាមរកក្មេងដែលបានបាត់ដែរយើងពង្រាយគ្នាគ្រប់កន្លែងហើយបើពួកដែលចាប់ខ្លួនអ្នកនាងធីហ្វានីទៅជាពួកដែលត្រូវការប្រាក់មិនយូរទេនឹងតាក់តងមករកលោកមិនខានលោកអធិការប្រាប់គេយល់ពីការព្រួយបារម្ភដែលឪពុកម្ដាយមានចំពោះកូនប៉ុន្តែករណីរបស់រ៉ូមីណេគេមិនអាចកាត់ចំណុចណាមួយចោលបាន
ព្រោះអ្នកកំឡោះជាអ្នកជំនួយល្បីមានមូលហេតុជាច្រើននៅក្នុងការបាត់ខ្លួនរបស់ធីហ្វានីរ៉ូមីនីមានទឹកមុខតានតឹងមួម៉ៅក្តៅក្រហាយកំចាយតោសៈដាក់មនុស្សរបស់ខ្លួនអង្គរៈសឹងតែទាំងអស់ត្រូវបញ្ជូនឲ្យទៅតាមរកធីហ្វានីបើពឹងមនុស្សរបស់ប៉ូលីសគឺធ្វើការមិនទាន់ចិត្តនោះទេខ្ញុំសង្ឃឹមថាវានឹងតាក់ទងមកមុននឹងខ្ញុំជួបវាមិនអញ្ចឹងវានឹងបានទៅនៅរកសំឡេងក្រឡោបន្លឺឡើងដូចជាការគំរាមទូសឮតិចតិចប៉ុន្តែលោកអធិការវ័យ40ឆ្លាយមានអារម្មណ៍ថាស្រីវឆ្អឹងខ្នងព្រមទាំងនឹកដល់អ្នកដែលហ៊ានបូតពុកមាត់មច្ចរាជរ៉ូមីនីបែរខ្លួនទៅរកភរិយាដែលអង្គុយសោកសៅនៅបន្ទប់មួយទៀតតែអាចមើលឃើញបានតាមរយៈជញ្ជាំងកញ្ចក់ដាអិនខ្វល់ខ្វាយភិតភ័យដើមទ្រូងរបស់អ្នកម្ដាយដូចបែកជាចម្រៀកដែលសោកសក់បណ្ដូលថ្លើមប្រមាទបាត់ដោយគ្មានស្រមោលភីលបងសុំទោសបងគួរតែមើលថែកូនឲ្យបានល្អជាងនេះរង្វង់ដៃដ៏កក់ក្ដៅធ្វើឲ្យទឹកភ្នែកដែលខំទប់យូរមកហើយហូរចុះមិនមែនទេបងមិនមែនជាអ្នកខុសបងមើលថែពួកយើងទាំងពីរបានល្អបំផុតតែអ្នកណាហេតុអីក៏គេយកកូនយើងទៅរោងអូនបារម្ភពីកូនខ្លាំងណាស់អូនសំឡាញ់យើងកំពុងតែតាមរកកូនខ្វាត់ខ្វែងហើយមិនយូរទេយើងនឹងបានថ្លើមប្រមាទរបស់យើងមកវិញដើមទ្រុងរបស់ឪពុកឈឺចាប់ណាស់សឹងតែស្រែកខ្លាំងខ្លាំងចង់បំផ្លាញគ្រប់យ៉ាងដែលនៅទៅមុខដោយអារម្មណ៍ឈឺចាប់ដែលគេមើលថែបេះដូងខ្លួនឯងមិនបានល្អធ្វើឲ្យមនុស្សជាទីស្រឡាញ់ត្រូវឈឺចាប់រ៉ូមីនីថើបក្បាលអ្នកដែលជ្រប់មុខនៅនឹងដើមទ្រុងរបស់ខ្លួនសំឡេងអណ្ដើតអណ្ដោរបស់នាងច្របាច់បេះដូងគេកុំឲ្យគេដឹងថានរណាដែលហ៊ានយកកូនរបស់គេទៅមិនថាវាមកពីនរុជន់ណាគេនេះហើយដែលនឹងបញ្ជូនវាទៅកាន់នរុជ្រៅជាងនោះដាអិនយំទាល់តែគ្មានទឹកភ្នែកហូរទៅប្រលឹកបានថានាងគូតែរឿងមាំដើម្បីមិនឲ្យរ៉ូមីនីកាន់តែខ្វល់ខ្វាយទៅសុំឡើងទៅបន្ទប់ដើម្បីងូតទឹកឲ្យស្រស់ស្រាយជាងនេះមុននឹងចុះមករកស្វាមីម្ដងទៀតរ៉ូមីនីលួងលោមទាំងអោបទាំងថើបដើម្បីឲ្យមនុស្សជាទីស្រឡាញ់បានធូរចិត្តគេព្រមឲ្យនាងនៅម្នាក់ឯងដើម្បីខ្លួនឯងបានទៅតាមមើលភាពរីកចម្រើនពីប៉ូលីសនិងកូនចៅរបស់ខ្លួនចំណែកដាអិនដែលមិនទាន់បានងូតទឹកក៏រហ័សចុចទូរស័ព្ទដែលរោខ្លាំងខ្លាំងទាំងដែលលេខមិនធ្លាប់ស្គាល់ព្រោះនាងក្រែងថាមានការតាក់ទងមកពីអ្នកណាក៏ដោយដែលពាក់ព័ន្ធនឹងកូនស្រីហើយពេលដែលចុចទទួលសំឡេងយំដែលបន្លឺឡើងធ្វើឲ្យបេះដូងរបស់អ្នកម្ដាយត្រូវច្របាច់យ៉ាងខ្លាំងម៉ាជួយកូនផងម៉ាម៉ាធីហ្វានីកូនមែនទេកូននៅឯណាកូនមែននេះជាកូនរបស់ឯង
ជំនួសការបាននិយាយជាមួយកូនវាខ្លាចជាសំឡេងរបស់មនុស្សស្រីណាក៏មិនដឹងដាអិនព្យាយាមពង្រឹងជំហរសំឡេងដែលបានឮដូចជាប្រហែលប្រហែលតែខួរក្បាលរកនឹកមិនឃើញសោះត្រូវការអីម៉េចក៏ធីហ្វានីនៅជាមួយនាងនាងត្រូវការអីសួរសំណួរបានល្ងងខ្លាំងណាស់មនុស្សស្រីដូចឯងមានអីល្អទៅបានជារោមរៀបការជាមួយនោះខ្ញុំចង់ដឹងមែនទេបើកូនស្រីរបស់យើងកើតអីនោះនាងត្រៀមចិត្តទុកទៅសារ៉ាការនិយាយនឹងសំឡេងធ្វើឲ្យដាអិននឹកឃើញថានរណាជានរណាហើយកាន់តែរឿងនេះមានប្រភពមកពីរ៉ូមីណេស្រីរបស់គេដែលនាងធ្លាប់ផ្ទះតបជាមួយវាមិនពិបាករកនឹកនោះទេថាជាសារ៉ាឆេះស្មានថាល្ងងដូចនាងនឹកមិនឃើញហើយតាតាមពិតក៏ឆ្លាតណាស់ដែរសមនឹងចិញ្ចឹមទុកឲ្យយាមផ្ទះតែដឹងទេមនុស្សដូចខ្ញុំមិនធ្លាប់ខ្លាចឯងមីស្រីមកក្រាស់បើខ្លាំងមែនចេញមករកខ្ញុំតែម្នាក់ឯងឬបើមិនមកក៏បានខ្ញុំមិនបង្ខំតែថាអ្នកម្ខាងទៀតបងអូសសំលេងបេះបួយបន្ទាប់មកដាអិនសឹងតែកាំងបេះដូងពេលបានឮសំលេងស្រែកយំរបស់កូនស្រីអូយម៉ាជួយកូនផងម៉ាធីហ្វានីធីហ្វានីម៉ាសារ៉ាស្រីកំណាច់កុំធ្វើបាបក្មេងប្រាប់មកនាងនៅឯណាខ្ញុំនឹងទៅរកនាងកុំប៉ះពាល់កូនខ្ញុំខ្ញុំនឹងផ្ទះតបវាឆាប់ចេញមករកខ្ញុំមកតែត្រូវមកម្នាក់ឯងបើរោមដឹងរឿងនេះខ្ញុំនឹងបញ្ជូនកូនឯងទៅប្រទេសដែលក្រីក្របំផុតលំបាកបំផុតចាំទុកមីនដាអិនសំឡេងទូរស័ព្ទត្រូវបានចុចផ្ដាច់ដាអិនច្រាស់ច្រាលដូចកណ្ដុលជាប់អង្គប់បារម្ភពីកូនកុំគួននឹងស្រីអាក្រក់ម្នាក់នោះដែលធ្វើបាបបានសូម្បីតែកូនក្មេងនាងធ្វើយ៉ាងម៉េចទៅល្អទៅនាងក្រមុំរត់ចុះជណ្ដើរទៅតាមជាន់ក្រោយក្នុងពេលដែលប្រាប់រ៉ូមីណេមិនបាននាងត្រូវតែរកវិធីដោយខ្លួនឯងទៅនាងដើរសរសៀទៅបន្ទប់អង្គុយលេងតម្រង់ទៅផ្លូវមុខភូមិគ្រឹះអង្គរៈក៏ស្បើយព្រោះភិកច្រើនត្រូវបានបញ្ជូនឲ្យទៅតាមរកធីហ្វានីទៅនាងក្រមុំអាចចេញមកបានយ៉ាងងាយហើយនាងក៏ដើរសំដៅឡានបើកចេញទៅភ្លាម